ស្រមៃថាចង់បានឡានអគ្គិសនីមួយដែលឆ្លាតវៃដែរឬទេដែលមិនត្រឹមតែទំនើបថែមទាំងយល់ចិត្តទៅដល់ការបើកបររបស់បងប្អូនទាំងអស់គ្នាមកដល់ហើយជាមួយនឹងប្រភេទរថយន្ត Deport S05 ដែលជាប្រភេទរថយន្ត SUV អគ្គិសនី100%ដែលនាំចូលនិងចែកចាយផ្ដាច់មកដោយក្រុមហ៊ុន RMA ចង់មកដល់ផ្នែកខាងក្នុងវិញអស់ហើយគឺការ design មកបែបអនាគតបច្ចេកវិទ្យាទំនើបតែម្ដងអេក្រង់ធំ smooth បញ្ជាបានឆាប់រហ័សទំនើបដូចជាទូរស័ព្ទដៃអញ្ចឹងអ្វីដែលខ្ញុំចូលចិត្តគឺមានជាមួយនឹងដំបូលបើក panoramic sunroof បូករួមមកជាមួយនឹងកៅអីដែលមានស្បែកទន់មានផាសុកភាពនៅពេលដែលបងៗធ្វើការបើកបរផ្លូវជិតផ្លូវឆ្ងាយគឺងាយស្រួលមែនទែនមួយទៀតគឺមានជាមួយនឹងកៅអីត្រជាក់ទៀតមិនត្រឹមតែស្អាតនិងទូលាយទេ Deepal S05 មកជាមួយនឹងប្រព័ន្ធសុវត្ថិភាពការបើកបរដ៏ឆ្លាតវៃទំនើបលំដាប់ខ្ពស់ចង់ដឹងថា Deepal S05 ផ្ដល់ភាពអស្ចារ្យយ៉ាងណាអញ្ជើញមកបើកបរសាកល្បងនៅ Deepal Showroom ដែលនាំចូលដោយក្រុមហ៊ុន RMA Cambodia។